ាប់ដំឡូងញោមសម្រាប់ចូលមកដាំហើយតែបានរីសតដំណើរនឹងគឺវិលល្ងាចវិញយាយអ្នកជុំបោះតោប្រៃហើយនេះអូថាកាត់ដល់ដងហ្នឹងហិចគូហ្នឹងឯងបនសហគមន៍បោះហេបឡានសហគមន៍ទៅហើយចូលព្រៃបោះសบายសบายហ្នឹងអូដល់កោកាប់ស្រីផ្លូវមិនគង់តែលើកដល់ទន្លងទាំងភ្លេងញោមនេះគឺមេបានបង្អទឹកភ្លេងចុះមកហើយនឹងស្រក់ស្រក់ទឹកដក់តាមផ្លូវធ្វើឲ្យយន្តអាត្មាទៅមុខមិនចង់រួចអីនោណាអើយអើយទឹកភ្លេងចុះយ៉ៃបងលាសណោយាយៗអ្នកចកាបងបងយាយ